សហរដ្ឋអាមេរិកបញ្ជូន F-16 បន្ថែមទៀតទៅកាន់មជ្ឈមបូព៌ាគណៈមហាអំណាចនេះត្រៀមសង្គ្រាមរុស្ស៊ីនិងអ៊ីរ៉ង់ដែលអាចផ្ទុះឡើងសេចក្តីរាយការណ៍របស់សារព័ត៌មាន The Star and Strip នៃសហរដ្ឋអាមេរិកបានចុះផ្សាយកាលពីថ្ងៃទី30មេសាបានដឹងថាយន្តហោះ F-16 របស់សហរដ្ឋអាមេរិកត្រូវយកចេញពីមូលដ្ឋានទ័ពរបស់ខ្លួននៃក្រុមយន្តហោះ510ត្រូវដាក់ពង្រាយនៅមជ្ឈមបូព៌ាដែលគណៈនេះសារដ្ឋអាមេរិកត្រៀមករណីសង្គ្រាមផ្ទុះឡើងដែលអាចកើតមានរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់សេចក្តីរាយការណ៍របស់ប្រព័ន្ធដៃនេះបានដឹងថាក្រុមជើងយន្តហោះ F-16 បានមកដល់តំបន់នៃមជ្ឈមបូព៌ានេះគឺកាលពីសប្តាហ៍មុននេះបើយោងតាមបញ្ជាការកណារបស់សារដ្ឋអាមេរិកប្រចាំនៅតំបន់មជ្ឈមបូព៌ា F-16 ដែលសារដ្ឋអាមេរិកសម្រេចបញ្ជូនបន្ថែមទៀតដាក់ពង្រាយនៅមជ្ឈមបូព៌ាមកតាមសេចក្តីរាយការណ៍របស់ប្រព័ន្ធដៃនេះមានគោលដៅច្រើនមិនមែនអាមេរិកបារម្ភពីសង្គ្រាមផ្ទុះឡើងដែលអាចកើតមានរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់នោះទេគឺមានគោលដៅដើម្បីបាញ់ទម្លាក់ដ្រូននិងវាយប្រហារទៅលើពួកឧទាមហូទីនៃប្រទេសយេម៉ែនផងដែរដែលសារដ្ឋអាមេរិកបញ្ចេញ F-16 ដើម្បីតាមបាញ់ដ្រូននិងបាញ់វិស័យបាលីស្ទិកដែលពួកឧទាមហូទីយេម៉ែនតែងតែបាញ់ទៅលើនាវាដឹកជញ្ជូនទាំងឡាយណាដែលឆ្លងកាត់សមុទ្រក្រហមនិងសមុទ្រអាដែនជាមួយគ្នានេះការបញ្ជូន F-16 បន្ថែមទៀតនេះទៅកាន់មជ្ឈមបូព៌ានេះក៏គេដឹងថាសហរដ្ឋអាមេរិកបង្ហាញកម្លាំងកងទ័ពរបស់អាមេរិកឲ្យកាន់តែមានចំនួនច្រើនបង្ហាញសពាវុធរបស់សហរដ្ឋអាមេរិកឲ្យកាន់តែមានចំនួនច្រើននៅតំបន់មជ្ឈមបូព៌ាគឺចាប់តាំងពីសង្គ្រាមអ៊ីស្រាអែលបើកការវាយប្រហារសងសឹកទៅលើពួកហាម៉ាស់ប៉ាឡេស្ទីននៅតំបន់កាហ្សាស្ទ្រីបនៃដែនដីប៉ាឡេស្ទីនកាលពីថ្ងៃទី7តុលាមកនោះមន្ទីរប៉ង់ដាហ្គោនថ្មីៗនេះត្រូវបានរាយការណ៍មកថាបានសម្រេចបញ្ជូនទ័ពថ្មើរជើងរបស់ខ្លួនថែមទៀតទៅកាន់តំបន់មជ្ឈមបូព៌ាដោយពួកគេអមដំណើរផងដែរដោយក្រុមជើងយន្តហោះចម្បាំង F-16 នោះ F-16ជាយន្តហោះសកម្មដែលវាអាចធ្វើការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលយន្តហោះ F-16 អាចផ្ទុកគ្រាប់មីស៊ីលបាន4គ្រាប់វាបើកការវាយប្រហាររហ័សនិងសកម្មបំផុតអ៊ីស្រាអែលក៏មាន F-16 នេះកំពុងប្រើប្រាស់ផងដែរសហរដ្ឋអាមេរិកបានបញ្ជូនមិនត្រឹមតែ F-16 នោះទេដែលដាក់ពង្រាយនៅមជ្ឈមបូព៌ានោះគឺមានទាំងយន្តហោះ S-35 F-Raptor 22រហូតដល់យន្តហោះទម្លាក់គ្រាប់បែក B-1B ផងដែរប៉ុន្តែយន្តហោះទម្លាក់គ្រាប់បែក B-1B សហរដ្ឋអាមេរិកតែងតែដាក់ពង្រាយនៅមជ្ឈមបូព៌ារយៈពេលខ្លីហើយហត់ទៅកាន់មូលដ្ឋានរបស់ខ្លួនវិញនៅលើទឹកដីសហរដ្ឋអាមេរិកអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តយោធាស្លាប់រស់របស់សហរដ្ឋអាមេរិកនេះកំពុងតែប្រឈមមុខនឹងការអាចផ្ទុះសង្គ្រាមវាយលុករបស់ប្រទេសអ៊ីរ៉ង់ដោយសារតែអ៊ីរ៉ង់និងអ៊ីស្រាអែលនៅពេលនេះកំពុងដើរលើវិថីនៃសង្គ្រាមទៅហើយនេះគឺប្រទេសពីរនេះនៅតែដល់ថ្ងៃបើកការវាយប្រហារគ្នាតែប៉ុណ្ណោះអ៊ីរ៉ង់បានបាញ់ស្រូចមីស៊ីលនិងដ្រូនរាប់រយគ្រឿងទៅលើទឹកដីនៃប្រទេសអ៊ីស្រាអែលកាលពីរំលងអាទិត្យថ្ងៃទី13មេសាអ៊ីស្រាអែលអាងថាអ៊ីរ៉ង់បាញ់ដ្រូននិងមីស៊ីលបាលីស្ទិកជាមីស៊ីលធ្ងន់ហើយមីស៊ីលផឺសនិកផងដែរនោះបាញ់លើទឹកដីនៃលំហអាកាសរបស់អ៊ីស្រាអែលដល់ទៅ350គ្រាប់តែប្រព័ន្ធការពារដែនអាកាសរបស់អ៊ីស្រាអែលដែលសហការជាមួយនឹងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកនៅសមុទ្រមីឌីតេរ៉ាណេនោះបានបាញ់ទម្លាក់សង្កេតទាំងអស់នៅគ្រាប់មីស៊ីលនិងដ្រូនរបស់អ៊ីរ៉ង់ប្រហែលថ្ងៃក្រោយមកគឺថ្ងៃ19មេសាទៀបភ្លឺបន្តិចពេលនោះមានការវាយប្រហារមួយដោយគ្រាប់មីស៊ីលបាញ់គ្រាប់បាញ់ចំគោលដៅចំនួន3នៅភាគកណ្តាលនៃប្រទេសអ៊ីរ៉ង់ដែលកងទ័ពសហរដ្ឋអាមេរិកអះអាងថាជាមីស៊ីលរបស់អ៊ីស្រាអែលបើកការវាយសង្កេតទៅលើអ៊ីរ៉ង់ហើយគ្រាប់មីស៊ីល3គ្រាប់នេះបើយោងតាមមន្ត្រីរបស់កងទ័ពអាមេរិកនៅមជ្ឈមបូព៌ានោះគឺវាបានធ្លាក់ទៅលើមូលដ្ឋានទ័ពរបស់អ៊ីរ៉ង់និងធ្លាក់ក្បែរទីតាំងផលិតក្បាលគ្រាប់នុយក្លេអ៊ែររបស់អ៊ីរ៉ង់ទៀតផងអ៊ីរ៉ង់មិនទាន់ចាត់ទុកថាវាជាការសង្កេតត្រង់ទ្រីធំរបស់អ៊ីស្រាអែលនៅឡើយនោះទេតែយ៉ាងហោចណាស់គេថាប្រព័ន្ធការពារដែនអាកាសរបស់អ៊ីរ៉ង់ស្ថិតក្នុងចំណុចខ្សោយក្រតៃមីស៊ីល3គ្រាប់ប៉ុណ្ណោះក៏មិនអាចបាញ់ទម្លាក់បនផងដែរនោះអ៊ីរ៉ង់មានប្រព័ន្ធការពារដែនអាកាសដែលកំពុងប្រើប្រាស់បច្ចុប្បន្ននេះគឺ S-300 និង S-400 ជាសពាវុធផលិតនៅប្រទេសរុស្ស៊ីប៉ុន្តែចុងក្រោយនេះប្រទេសអ៊ីរ៉ង់នៅតែគំរាមចង់កំទេចអ៊ីស្រាអែលដោយការវាយប្រហារជាថ្មីម្ដងទៀតអ្នកជំនាញអ្នកវិភាគបារម្ភថាបើអ៊ីរ៉ង់បើកការវាយប្រហារជាថ្មីម្ដងទៀតគឺទំនងជាពំរុយទីប្រទេសពីរនេះនឹងធ្លាក់ចូលនៅក្នុងសង្គ្រាមវាយប្រយុទ្ធគ្នាអ្នកសង្កេតការអ្នកវិភាគមើលឃើញថាអ៊ីរ៉ង់រងចាំតែថាតើខ្លួនគេមានប្រព័ន្ធការពារដែនអាកាសមានសមត្ថ
្ធភាពក្នុងការការពារដែនការរបស់ខ្លួនគ្រប់គ្រងហើយនោះអាចនឹងបើកការវាយប្រហារទ្រង់ទ្រីធំម្ដងទៀតទៅលើអ៊ីស្រាអែលហើយបើអ៊ីស្រាអែលបើកការសងសឹកទ្រង់ទ្រីធំប៉ុណ្ណោះសង្គ្រាមនឹងផ្ទុះឡើងសម្រាប់សហរដ្ឋអាមេរិកបានព្រមានអ៊ីរ៉ង់មិនឲ្យបង្កសង្គ្រាមលើអ៊ីស្រាអែលឲ្យសោះហើយក៏បានប្រាប់ទៅអ៊ីស្រាអែលឲ្យព្យាយាមអត់ធ្មត់តែសហរដ្ឋអាមេរិកបញ្ជូនកងទ័ពនិងយន្តហោះចម្បាំងរបស់អាមេរិកកាន់តែកើនឡើងនៅរយៈពេលប្រហែលថ្ងៃចុងក្រោយនេះគេថានាវាចម្បាំងរបស់សហរដ្ឋអាមេរិកនៅសមុទ្រមីឌីតរ៉ាណេនៅឈូងសមុទ្រប៉ែកនៅសមុទ្រអាដែនសមុទ្រអារ៉ាប់គឺមានរហូតដល់ទៅជាង20គ្រឿងណោះហើយចុងក្រោយនេះសហរដ្ឋអាមេរិកបានបញ្ចេញនាវាផ្ទុកយន្តហោះមួយគ្រឿងទៀតឲ្យមកដាក់ពង្រាយនៅឈូងសមុទ្រនៅតំបន់សមុទ្រនៃមជ្ឈមបៀតនេះនាវាផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិកដែលត្រូវអាមេរិកបញ្ជូនដាក់ពង្រាយនៅមជ្ឈមបៀតមានឈ្មោះថា USS Eisenhower វាអាចផ្ទុកយន្តហោះដល់ទៅ50គ្រឿងជាយន្តហោះប្រភេទចម្បាំងខ្នាតតូចនៅពេលដែលសង្គ្រាមផ្ទុះឡើងភ្លាមៗអ៊ីស្រាអែលវាយទៅលើទឹកដីនៃតំបន់កាហ្សាស៊ីប៉ាឡេស្ទីននោះគឺសហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះ F-Raptor 22ថែមទៀតទៅដាក់លើមូលដ្ឋានទ័ពអាមេរិកនៅលើទឹកដីនៃប្រទេសសូកដានីក្វាតាបារ៉ែននិងអូម៉ង់ហើយក៏មាននៅលើទឹកដីនៃប្រទេសអារ៉ាប់ផងដែរអាមេរិកមានមូលដ្ឋានទ័ពរបស់ខ្លួននៅមជ្ឈមបព៌ាគឺភាគច្រើនបំផុតដែលភាគច្រើនសិតសឹងជាប្រទេសដែលនៅជុំវិញព្រំដែននៃប្រទេសអ៊ីរ៉ង់វត្តមានរបស់ F-16 សហរដ្ឋអាមេរិកបន្ថែមទៀតនេះក៏ត្រូវបានអ្នកជំនាញផ្នែកយោធានៅតំបន់មជ្ឈមបព៌ាយល់ថាអាមេរិកកំពុងបង្កើនវត្តមានកងទ័ពរបស់ខ្លួននេះគឺមានគោលដៅក្នុងការត្រៀមទប់ទល់ករណីដែលអ៊ីស្រាអែលធ្លាក់ក្នុងសង្គ្រាមវាយលុករបស់អ៊ីរ៉ង់ហើយអាមេរិកនឹងមានផែនការបាញ់ប្រហារដោយគ្រាប់មីស៊ីលចេញពី F-16 នេះទៅលើមូលដ្ឋាននៃកងទ័ពកម្លាំងឧទ្ទាមហ៊ូទីយ៉ាមែនទៀតផងព្រោះចុងក្រោយនេះឧទ្ទាមហ៊ូទីយ៉ាមែនបានបាញ់ទម្លាក់ drone ស៊ើបការរបស់សហរដ្ឋអាមេរិកមួយគ្រឿងគឺ drone MQ-Raptor ដែលនាំឲ្យសហរដ្ឋអាមេរិកបាត់បង់ប្រភេទ drone ស៊ើបការដ៏ធំរបស់ខ្លួននេះដោយសារតែការបាញ់ទម្លាក់ដោយគ្រាប់មីស៊ីលរបស់ពួកឧទ្ទាមហ៊ូទីយ៉ាមែនគឺរហូតដល់ទៅ4គ្រឿងគេរំពឹងថាសហរដ្ឋអាមេរិកនឹងបើកការសងសឹកទៅលើក្រុមឧទ្ទាមហ៊ូទីដែលនៅលើទឹកដីនៃប្រទេសយ៉ាមែននេះគឺក្នុងប្រមាណថ្ងៃខាងមុខទៀតនេះហើយការសងសឹកនេះច្បាស់ណាស់សហរដ្ឋអាមេរិកនឹងប្រើយន្តហោះ F-16 នេះបាញ់គ្រាប់មីស៊ីលទៅលើទីតាំងរបស់ក្រុមឧទ្ទាមហ៊ូទីនេះ